សួស្តីអ្នកគ្រូសួស្តីអ្នកគ្រូចាសួស្តីលោកគ្រូអ្នកគ្រូតើព្រឹកនេះអ្នកគ្រូមានអ្វីមកធ្វើពិសោធន៍បង្ហាញចាខ្ញុំមានពិសោធន៍មួយមកបង្ហាញលោកគ្រូអ្នកគ្រូប៉ុន្តែខ្ញុំចង់ដឹងថាតើលោកគ្រូអ្នកគ្រូមានដឹងទេថាទឹកមានភាពរូបប៉ុន្មានចឹងហើយអ្វីខ្លះបាទទឹកមានភាពរូបបីយ៉ាងគឺរឹងរាវនិងឧស្ម័នចាទឹកមានភាពរូបបីយ៉ាងគឺរឹងរាវនិងឧស្ម័ន ចាំទឹកជាអង្គធាតុរឹងគឺខ្ញុំសន្មតថាតកចឹងខ្ញុំសួរលោកគ្រូបន្តថាតើតកពេលដែលខ្ញុំផ្ដល់កម្ដៅទៅឲ្យវាតកឲ្យវាចាប់ផ្ដើមរលាយនៅពេលដែលវាកំពុងតែរលាយសីតុណ្ហភាពរបស់វាកើនឡើងឬប្រែប្រួលយ៉ាងដូចម្ដេចចាខ្ញុំគិតថាសីតុណ្ហភាពរបស់វាប្រែប្រួល ពោះជាងមុនកើនឡើងជាងមុនចាស់ចំណាយលោកគ្រូបងខ្ញុំក៏គិតថាសីតុណ្ហភាពរបស់វាឡើងខ្ពស់ជាងមុនដែរចាអញ្ចឹងទាំងលោកគ្រូអ្នកគ្រូគិតថាសីតុណ្ហភាពវាប្រែប្រួលឬក៏កើនឡើងជាងមុនចាឥឡូវខ្ញុំសួរបន្ថែមទៀតថាពេលដែលតកនឹងរលាយអស់ចាខ្លាចជាភាពរាវហើយខ្ញុំផ្ដល់កម្ដៅទៅឲ្យទៀតចារហូតទៅដល់ពុះតើសីតុណ្ហភាពប្រែប្រួលដូចម្ដេច បាទខ្ញុំគិតថាបើកាលណាតកករលាយហើយរហូតដល់ពុះបាទគឺសីតុណ្ហភាពរបស់វាគឺនៅតែកើនឡើងដដែលចាខ្ញុំគិតចឹងដែរចាអញ្ចឹងកើនឡើងចាអញ្ចឹងលោកគ្រូអ្នកគ្រូគិតថាកើនឡើងដែរឥឡូវពេលហ្នឹងពេលតកករហ្នឹងវារលាយហើយទៅជាពុះគិតថាកើនឡើងឥឡូវពេលដែលវាកំពុងតែពុះហើយខ្ញុំនៅតែព្យាយាមផ្ដល់កម្ដៅឲ្យទៀតតែសីតុណ្ហភាពរបស់វាយ៉ាងដូចម្ដេចដែរ លោកគ្រូបាទខ្ញុំគិតថាសីតុណ្ហភាពរបស់វាគឺបាទនៅតែកើនឡើងដដែលបាទព្រោះយើងនៅតែថែមកម្ដៅឲ្យវាចាចំណែកអ្នកគ្រូវិញពួកខ្ញុំវិញថាទឹកនោះវាឡើងកើនទៅថាសីតុណ្ហភាពរបស់វាឡើងកើនហើយចាអញ្ចឹងគំនិតរបស់លោកគ្រូនិងអ្នកគ្រូខុសគ្នាបន្តិចត្រង់កន្លែងហ្នឹងលោកគ្រូគិតថាកើនឡើងចំណែកអ្នកគ្រូគិតថានៅថេ ចាអញ្ចឹងចម្លើយទាំងអស់នេះມັນតន់គិតថាយ៉ាងម៉េចទេអញ្ចឹងដើម្បីបកស្រាយនៃការកំណត់របស់លោកគ្រូអ្នកគ្រូបានច្បាស់លាស់ខ្ញុំនឹងធ្វើពិសោធន៍មួយដែលមានតំណែងតំណងទៅនឹងបំរែបំរួលភាពរូបនៃទឹកនិងសីតុណ្ហភាពចាអញ្ចឹងយើងចាប់ផ្ដើមមើលសម្ភារៈពិសោធន៍យើងមានតកកចង្ក្រានហ្គាសបន្ទះអាមញ៉ង់កៅវេសា អញ្ចឹងសូមលោកគ្រូអ្នកគ្រូជួយពិនិត្យមើលពេលវេលាកំណត់ស្តុកវ៉ាច់ហើយនឹងពិនិត្យមើលទាំងម៉ែតដែលខ្ញុំដាក់វ៉ាច់សីតុណ្ហភាពតកនេះតើនៅប្រមាណអង្សាចានៅសូនអង្សានៅសូនអង្សាស្រីចានៅសូនអង្សាអញ្ចឹងពេលហ្នឹងខ្ញុំចាប់ផ្ដើមផ្ដោតសីតុណ្ហភាពឲ្យតកឲ្យសូមឲ្យលោកគ្រូមើលនាឡិកាសម្រាប់កំណត់ពេលវេលាដែលយើងត្រូវកំណត់1នាទីម្ដងសម្រាប់ឲ្យអ្នកគ្រូជួយកត់ត្រាឲ្យអ្នកគ្រ
Mùi tì bánh đường bàn ăn sớt này cơ Sông nữa đã hẹo tâm ra không? Mặt là tì chà Chẳng sông lục nè cơ rút sẵn kết mưu tật cọ nâng phong Chà, ta tật cọ nâng dạng mạch Vì bài bùa rụp riêng vì dạng mạch khá Thế thì chắc đang là riêng tích phong Hôm bảy ông xa xe
Cái phẻm bụt chùi. Chạp bị cao phẻm chạp đào tích tích gì? Chùi lên cái phẻm chùi lên cái gì? Cũng cái cao phẻm ấy nữa. Cao phẻm nó chùi rồi cho càng phần mùi. Càng cho vàng phần. Bụt hai. Cái quán bông luôn. Cái quán. Ờ, còn mơ mà. Cái bảy á. Cái mấy cô viên bài bố là hồ chẳng sư cho hạp hiệp bảo vệ. Ở đó là bây bố lên sạch lá á, sư ta nạp hiệp á. Như... ក្រោយពីការពិសោធន៍ហើយលោកគ្រូអ្នកគ្រូសំបានកត់ត្រាលទ្ធផលពិសោធន៍នៅក្នុងតារាងនេះហើយតើលោកគ្រូអ្នកគ្រូសង្កេតឃើញថាការរលាយចាប់ដើមពីតកករលាយរហូតដល់ទឹកពុះតើសីតនភាពវាប្រែប្រួលយ៉ាងដូចម្ដេចខ្លះគឺលោកគ្រូសង្កេតមើលនៅក្នុងតារាងដែលលោកគ្រូអ្នកគ្រូកត់ត្រាបានបាទគឺខ្ញុំសង្កេតឃើញថានៅនាទី 2 ចាដូច្នេះដែលលោកគ្រូនិងអ្នកគ្រូកត់ត្រាលទ្ធផលពិសោធន៍នឹងឃើញថាពីសូន្យមកដល់1នាទីគឺសីតុណ្ហភាពវានៅថេអញ្ចឹងបញ្ជាក់ថានៅថេនេះគឺជាចំណុចរលាយរបស់ទឹកកកចាទឹកកកកំពុងតែរលាយហើយពេលដែលចាប់ដើមពី2នាទីឡើងរហូតមកដល់នាទីទី12គឺសីតុណ្ហភាពវាកំពុងតែកើនឡើងគឺកើនឡើងបានន័យថាពេលហ្នឹងទឹកខ្លាយជាភាពរាវហើយចាខ្លាយជាភាពរាវហើយសីតុណ្ហភាពវាកើនឡើងរហូតទៅដល់ត្រង់ចំណុច1នោះគឺនាទីទី12ឡើងដល
ោះខ្ញុំសូមសួរអ្នកគ្រូមួយសំណួរមេរៀននោះគេថាកាលណាទឹកពុះនៅសីតុណ្ហភាព100អង្សាសេតែតាមការពិសោធន៍ផលយើងឃើញតែ98អង្សាសេហេតុអីបានជាវាពុះនៅត្រឹម98អង្សាសេអ្នកគ្រូចាឃើញថាវាពុះនៅ98អង្សានេះដោយសារតែលទ្ធផលពិសោធន៍របស់យើងយើងពិសោធន៍ជាក់ស្ដែងតែម្ដងហើយវានឹងអាចបាត់បង់ទៅមកចឋានក្រៅខ្លះចាអញ្ចឹងយើងឃើញថាសីតុណ្ហភាពវានៅ98អង្សាឡើយនេះគឺសីតុណ្ហភាពនេះមិនមែនសម្រាប់ដំឡើងសីតុណ្ហភាពវាទៀតទេគឺគ្រាន់តែបំបែកម៉ូលេគុលរបស់វាคลายពីភាពរាវទៅជាចំហាយចាទៅជាចំហាយឧស្ម័នចាចាមូលហេតុមកពីទឹកពុះនៅសីតុណ្ហភាព98អង្សាសេព្រោះទឹកនោះគឺមិនមែនជាទឹកបាត់ទេហើយពិសេសទៅទៀតហ្នឹងវាអាស្រ័យទៅលើសម្ពាធទៀតផងចាចាតាមលទ្ធផលពិសោធន៍ដែលយើងបានកត់ត្រារួចមកហើយដូច្នេះយើងបានគូយ៉ាក្រាមមួយគឺបញ្ជាក់ប្រាប់ពីកំណើនសីតុណ្ហភាពចាអញ្ចឹងពី0នាទីទៅដល់1នាទីគឺសីតុណ្ហភាពវានៅថេរចារួចហើយពី1នាទីរហូតមកដល់12នាទីគឺសីតុណ្ហភាពវាចាប់ផ្ដើមកើនពី0ឡើងរហូតទៅដល់98អង្សាវាទៅស្ថិតនៅក្បែរ100ចាហើយពី12នាទីរហូតមកដល់16នាទីគឺសីតុណ្ហភាពវានៅថេររហូតចា